Yeah, let's go. I'ma make a couple stacks, do exactly what I want to. ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នាសង្គ្រាត MGM ខិតចិត្តមកដល់ហើយតើអ្នកទាំងអស់គ្នាមានបានត្រៀមខ្លួនហើយឬនៅហើយមានដឹងទេថាតើសង្គ្រាត MGM ធ្វើឡើងនៅថ្ងៃណាដែរចាសសង្គ្រាត MGM ធ្វើឡើងនៅថ្ងៃពហុសប្តាហ៍ទី8900ខែពកុនឆ្នាំចសម្រាប់កសិកពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី29ខែមីនាឆ្នាំ2019ខាងមុខនេះបាទនៅថ្ងៃនោះដែរយើងក៏មានពិធីរបាត់ការលេងល្បែងប្រជាប្រិយការបកស្រាយបទចម្រៀងពីរោះពីរោះនិងការសម្ដែងល្ខោននិយាយពីសំណាក់និស្សិតក៏វិជាល័យជាតិគ្រប់គ្រងហើយជាពិសេសហ្នឹងគឺមានការចេញចូលរួមពីសំណាក់តារា original ផងនិងក្រុមរងជាច្រើនថែមទៀតផងបាទហើយមកដល់ពេលនេះក្រុមការងាររបស់យើងក៏បានសម្រេចនៅសមត្ថភាពជាច្រើនដូចជាខ្លោងស្វាដ៏ស្រស់ស្អាត photo booth និងឆាកតន្ត្រីដ៏ធំអស្ចារ្យទៅផងបាទអូយតែនឹកស្ដាប់លេងហើយក៏ចង់ចូលរួមដែរបងហ្នឹងហើយដឹងដល់សុបាយបងអូនហើយជូលីអញមាននំក្រាស់មកលេងជាមួយអត់អើអូនអត់ទាន់ឆ្លើយស្រួលបងណាអូយចាញ់ចាញ់អញ្ចឹងក៏ផ្លេចចូលរួមអ្នកអស់គ្នានៅក្នុងព្រឹត្តិការណ៍សង្គ្រាត NUM នៅថ្ងៃទី28 29ខែមីនាឆ្នាំ2019ក្រុមប្រធានបទរួមគ្នាដើម្បីអភិវឌ្ឍសកលចង់បានរូបភាពស្អាតស្អាតកុំភ្លេចកូមេឌីពួកគាត់ក៏បានចូលរួមជាមួយយើងផងដែរyeah